ម្ចាស់ដីយកមិញខ្ញុំនិយាយគ្នារួចអស់ណាអត់មានធ្វើផ្លិចណាយ៉ាហើយឥឡូវខ្ញុំត្រូវប្រឡងបាក់ឌុបណាសូមឲ្យខ្ញុំខ្លាចទៅជាខួរក្បាលទេពដៃទឹកឲ្យអ៊ុតបញ្ញាសាចេញចម្លើយខ្ញុំប្រាប់មុនទៅហើយបើសិនឲ្យខ្ញុំអ៊ុតបញ្ញាសាឲ្យអត់ចេញចម្លើយលោកតែឯងវិចក៏វិចចេញពីភូមិមកហើយដុតរោងចោលឡើងខ្ញុំប្រាប់ចឹងខ្ញុំទៅណាបាយបាយ ពេលទៅដល់កន្លែងប្រឡង Hello, how are you today? ម៉ាអាអូនណាចូលមកអីបណិតមើលតិចបាទបណិតមើលណាហើយបាំងថៃអីខ្លៃឯងស្ទាបប៉ះផ្លោកខ្ញុំអីកាច់យកហើយខ្ញុំចូលទៅប្រឡងបាននោះបានហើយទៅចោះហើយពូអនុរិយផ្លោក អីអាប៉ាកាញ់នេះបីអញមិនឈ្មោះផ្លោកទេអាចឈ្មោះជ្រឹម ដឹងការងារស្អីពួកឯងនេះដើរទៅមកទៅមក អីអញអនុរិយអញទៅដើរមើលចឹងហីពូអាពូ អើអាម៉េចអាទៅវិញផឹកពីណាក់ពួយខ្ញុំប៉ាវ ម៉ែឯងមិនបាច់មកលួងអញទេ ចំដល់ម៉ោងបណ្ដោយ អើដល់ម៉ោងប្រឡងហើយវើយណែយាសា បាទបងបងបងចង់អាយាសាមិនតាក់តងរូលផបជាតិបង អេអត់មានអត់មានទេចាប់ប្រាំប្រឡងមួយអាណាលួចមើលគេលួចចម្លងពីគេឲ្យធ្លាក់មកពូជលឺនៅ បាទបាទចាចាបាទលោកគ្រូ អើចាប់ដើម ចូលមកអើយអញអត់ចេះផងអើយបើមិនដែរមើលសភៅផងអញមិនដែរចូលរៀនផងណាអេឯងចេះអត់អាសុំមើលទីប៉ានេះ អេអត់ក៏ទេខ្លាចគ្រូប្តឹង អានេះកំណាញ់មែនណានេះអាមុននោះ2ដក2ស្មើប៉ុន្មានណាអញអត់ដែររៀនអាហ្នឹងសោះអញធ្លាប់រៀនតាម1ដក1 ចុះឯងល្ងងមកម៉ែអាដឹង2ដក2ស្មើប៉ុន្មានទេ ចំអានេះមើលគេអញតាម៉ែចង់ម៉េច អេចុះឯងមិនចង់សួរប៉ុណ្ណឹងបានឬអី ណែអីណែពីគ្រឿងឯងធ្វើស្អី បាទលោកគ្រូអានេះវាចង់ខ្យល់កយរត់ទៅជួយហ្នឹង អើល្អណាស់ធ្វើចឹងបានសមជាពលរដ្ឋល្អឯងធ្វើការពេលកន្លះទេអូនអូអត់អីទេលោកគ្រូ អឺអញហើយចិត្តដល់ម៉ោងហ្នឹងហើយកដាសសុតងាប់ខ្ញុំសូមគ្រូទៅដល់លោកម្ចាស់ទឹកម្ចាស់ដីដែលថែរក្សានៅស្រុកភូមិខ្ញុំសូមឲ្យដៃខ្ញុំខ្លាយទៅជាដៃទឹកខួរក្បាលទេពពេលអ៊ុតមយាសាសូមឲ្យចេញចម្លៃអូមហាមាគីមុនថាអូម៉ាស្វាយគុតយ៉ាអូម៉ាភាំងភាំង អេឯងចុះឯងធ្វើស្អីគេអាស្អីគេនោះ បាទលោកគ្រូកំពុងក្រុងពលី ស្អីគេអាវាមកបែឡា ចាំតែមើលទៅខួរក្បាលទេពដៃទឹកពេលដែលខ្ញុំនិយាយកដាស់ប្រឡងនេះហើយសូមឲ្យចេញជាចម្លើយភ្លាមអូ my god អូ my ព្រះអូ my god ចេញហើយចេញហើយ អេហើយវាអាមិនហានោះរៀងលមូលម្ល៉េះ បាទខ្ញុំរន់ឈឺផោមពេក 80ផ្លែតក្រោយមក ចិត្តដល់ម៉ោងហើយឥឡូវសល់តែមួយសំដួលចឹងក្រោយទៀតទេអាអាអាកាដុំឆែបញីខ្លាំងពេកឆែកកដាស់ប្រងប្រឡោជួយផង អញមិនចឹងចុះមិនដុតយាសាចោលចឹង អេអានោះប្រឡងអត់ចេះដុតយាសាចោល ទេខ្ញុំបានដុតណាកុំកំពុងអាសេសេលិចឆែកកិល ឯងបើចាំដោះខ្សែមុខវិជ្ជាដល់ធ្លាក់ចាញ់ភ្លាម ចប់បាទអូយខ្វះតាម៉ែសុំនោះទៀតចប់មកញីខ្លាំងពេកញីដល់ឆេះមកអូចប់មក